để thà ắt hiện nơi bị lơ bia bị khọ sòng thì năng ngày nơi bị lơ ba bị chết nè miền sơ lơ đam chơi ấy chẳng nó lột muôn cuồng nòng prey ấy chẳng tê và đà nó trời chọc màu cào mày mà mình chẳng thế cồn chạy nó dung là nghe là nga ấy chẳng nó nơi bàn thế năng ngày miền năng ngày nị tiền màu trắng mình chuyện vì tê và đá miền cồn có miền nơi nông phùm tê và đá nơi nông cha tông hari cả chạy tới tràn bay và bùa tê và đá cha tông hari cả thà nạ buộc tới đang phải mùi tròn nó gần là thà trà tông hà đi ca nạ buộc ấy chẳng tới có chia opupa thì cả cầm na chẳng tới cả tới thông hay bao nhiêu chi ví chăm chỉ vật đòi bòn miền ha trực tiếp ấy phải chăm ngày ấy ở phơi sai dùm ca ấy đôi mà nuôi dân tê là ngày đây mình nuôi dưỡng hơi thà ốt than là chi vi chẳng á là chăm chỉ vết đôi cả prang prang chi diêm nơi tại bon ốp tham màu chân ngày phần ta để mình nuôi dưỡng nó bà mục đầm bay bon ơi phò lắm to để dân bà vô cái sầm bát là ngày prang prang chi diêm rồi tu tiền hoạt người ấy tạm nâng chẳng tới bán bài của ca đòi bọn nâng ao phò tạm rồi dễ để dân đôi ta rồi tu tiền chẳng đó nó rồi đôi ta đầm bài ấy chẳng tới bàn bài cho anh chẳng đó nó là ngày vợ anh srap ha chỉ tập tê là ngày dân coi nơi xiêm bàn cái càng gì ấy ở miền phò cầm rai ấy bàn tê to là thà thực sai ca chỉ nuôi chui đôឬក៏ធ្វើកម្មការនីអីចឹងទៅហ្នឹងហើយហ្នឹងដែលយើងជ្រាបត្រាប់ហើយមនុស្សយើងហ្នឹងណាហ្នឹងវាដូចថាទឹកនៅក្នុងថង់អញ្ចឹងណាដល់យកបលាណាទៅចាក់ថង់ហ្នឹងចឹងទៅបានទឹកវាបាញ់ចេញមកអញ្ចឹងប៉ុនហ្នឹងដូចទឹកនៅក្នុងថង់អញ្ចឹងយើងធ្វើកិច្ចការងារទៅបានចាក់ទម្លាយថង់ហ្នឹងឲ្យធ្លាយទឹកមកកិច្ចការងារហ្នឹងគឺថាជាមុខឱកាសនៃប៉ុនដែលយើងមានណាមានតិចមានច្រើនតាមប៉ុនណាមិនមែនថាឲ្យតែយើងចិត្តតែប្រឹងធ្វើកិច្ចការងារហ្នឹងទៅដូចគ្នាទៅចិត្តតែមានបានដូចគ្នាមែនទេក្នុងលោកហ្នឹងក៏គេបង្រៀនដូចថាមុខបរទៅទូទានអញ្ចឹងឲ្យមានឲ្យបានអីចឹងអាហ្នឹងគ្រាន់តែជាចំណែកមួយទេបច្ច័យមួយទេមិនមែនថាខំប្រឹងធ្វើការដូចថាហត់នឿយអីមែនទេទៅដឹងតែពីមានបានដូចអ្នកសរសេរសិភៅសេក្បួនអីប្រាប់មកហ្នឹងជាអ្នកមានបានជាសិទ្ធិជាអីហ្នឹងណាហ្នឹងហើយអាហ្នឹងវាមិនគ្រប់គ្រាន់ទៅដោយបច្ច័យវាមិនអាចថាទៅជាសិទ្ធិទេហ្នឹងហើយខំប្រឹងទៅក៏គ្រាន់តែថាបានរស់ហ្នឹងហ្នឹងហើយអញ្ចឹងយើងតល់តែឆ្លាតដែលយើងបានខ្សែគប់នៅក្នុងប្រទេសដែលសំគួរខ្សែគប់ជាមួយបត្រៃបីដកខ្សែគប់ជាមួយព្រះសង្ឃអញ្ចឹងទៅអញ្ចឹងការដែលយើងធ្វើការងាររស់ទូទានចំជីវិតដែលយើងមានបត្រៃណគុំហើយយើងរក្សាសិលហ្នឹងហើយបងប្អូនកូនចៅក្រុមគ្រួសារចាស់ប៉ុនអីទាំងអស់ហ្នឹងគឺថាបានណាមេត្តាបិតានៅក្នុងពុទ្ធសាសនាហើយនៅលោកតាចឹងក៏យើងខ្សែគប់ហ្នឹងហើយសំខាន់យើងមានក្រអីមិនមកអានឹងតាមនឹងទៅហ្នឹងហើយមិនដែល
យកជាសំខាន់ពិសេសក្នុងជីវិតគឺការដែលយើងបានខ្សែគប់ត្រូវហ្នឹងជាអង្គប្រកបសំខាន់ណាមង្គលរសោតក៏ជាមង្គលដ៏ឧត្តមក្នុងចក្រធម៌ប្រព្រឹត្តទៅដើម្បីសេចក្តីសម្រេចណាចក្រធម៌ធម៌ជាកង់វិលទៅរកសេចក្តីសម្រេចហ្នឹងសិតតែមានការខ្សែគប់ការក្នុងប្រទេសរសំគួរឲ្យខ្សែគប់សប្បុរសបានអត្តសមាបនិធិតម្កល់ខ្លួនដោយប្រពៃទៅបានណាហ្នឹងហើយនៅក្នុងទស្សតរសូត្របៃដកលេខ19ហ្នឹងត្រង់ថាវិសេសភាគយៈធัวជាចំណែកនៃសេចក្តីវិសេសវិសេសៈហ្នឹងរហូតដល់គុណពិសេសហ្នឹងឯងគុណពិសេសលោកតរៈវិសេសភាគយៈធัวហ្នឹងបើថារាប់1យោនិសោមនសិកាតែរាប់2គឺត្រង់ថាសោវិជ្ជសតាចៈកល្យាណមិត្តតាចៈហ្នឹងឯងមានកល្យាណមិត្តហើយជាបុគ្គលដែលគេទូលមានព្រានបដៅប្រាប់ធัวវិន័យណែនាំបានហ្នឹងឯងបដៅបានប្រាប់បានទូលមានបានហ្នឹងឯងហ្នឹងគឺបានជាវិសេសភាគយៈហើយណាមានកល្យាណមិត្តដូចជាព្រះរាធៈអីចឹងណាសំបីតែលោកបួសចាស់ហើយប៉ុន្តែលោកស្ដាប់តាំងពីសាមណេរតូចអីចឹងសាមណេរមិនបានព្រះអរហន្តវ៉ាអីសម័យពុទ្ធកាលហ្នឹងហើយសំបីតែដូចជាតោឆៈបោតលៈអីហ្នឹងលោកត្រួតត្រងបត្រៃបីដកប៉ុន្តែដល់លោកយោនិស័យបានសាមណេរណាហ្នឹងឯងដែលបានជាអាចារ្យបង្ហាត់បង្រៀនក្នុងប្រកម្មដ្ឋានហ្នឹងលើកពីដំបូកមានរុន6អីហ្នឹងហើយចាប់សัตว์ទាំងសងអីហ្នឹងហ្នឹងហ្នឹងគឺក្នុងការដែលខ្សែគប់ត្រូវទៅហ្នឹងហើយចំសប្បុរសអញ្ចឹងទៅទៅឆាបោតលៈក៏សម្រេចព្រះអរហន្តទៅហ្នឹងគឺក្នុងការដែលយើងនៅក្នុងកំណើតជាមនុស្សហ្នឹងខុសគ្នាមិនជាមាស្រីប្រុសអីចឹងទៅនឹងអ្នកតូចអ្នកធំទៅអ្នកមានសម្បត្តិធូធាឬក៏ថ្នាក់កដាលថ្នាក់ក្រោមអីមកមិនមកតាមហ្នឹងយើងដឹងថាឧទ្ធានជីវីចិញ្ចឹមជីវិតហ្នឹងដោយសម្មាអាជីវោហ្នឹងហើយចិញ្ចឹមជីវិតដោយប្រពៃអត់ទៅបៀតបៀនណាណីអីឲ្យវិបដិសារៈដៅកាហាយដៃក្រោយអីទាំងចិញ្ចឹមជីវិតខ្លួនឯងទៅបៀតបៀនគេហ្នឹងយើងមិនរួចពីការស្ដីបន្ទោសឲ្យខ្លួនឯងទេហ្នឹងហើយពេលណាមួយយើងនឹកទៅឃើញថាយើងអន់ណាហ្នឹងហើយគ្រាន់តែចិញ្ចឹមជីវិតហ្នឹងទៅបៀតបៀនអ្នកដទៃទៅដើមទៅលួចទៅប្លន់ទៅបោកប្រាស់កេងប្រវ័ញ្ចសម្បត្តិរបស់អ្នកដទៃជួនកាលនោះប៉ះពៀលើសម្បត្តិវត្តទៀតសម្បត្តិសង្ឃទៀតគឺយើងគួរតែសប្បាយចិត្តត្រង់ថាការចិញ្ចឹមជីវិតនេះយើងអាចប្រព្រឹត្តទៅបានដោយថាអនិវច្ចៈសុខហ្នឹងហើយពុទ្ធអង្គម្ដែងក្តីសុខរបស់ករាវាសនោះថាធំធេងក្រៃលែងជាងក្តីសុខគឺមានបានប៉ុណ្ណាមិនស្មើនឹងអនិវច្ចៈសុខទេអនិវច្ចៈសុខណាគឺសុខក្នុងការងារដែលប្រសិជ្ជៈទោសណាធ្វើឲ្យយើងសប្បាយចិត្តអព្យាបច្ឆੰសុខੰលោកេចម្រើនមេត្តាចិត្តទៅទៀតចូលដល់ប្រកម្មដ្ឋានបានសេចក្តីស្ងប់រងាប់ផ្លូវចិត្តណាកុំឲ្យគិតខុសកុំឲ្យថាយើងទៅបោកប្រាស់កេងប្រវ័ញ្ចយករបស់គេបានយើងប្រកែអត់ប្រកែទេហ្នឹងហើយត្រង់ដែលថាយើងទៅដណ្ដើមគេទៅយករបស់គេអីហ្នឹងគឺអន់បំផុតហើយជីវិតមនុស្សហ្នឹងហើយត្រូវតែ
រស់ដោយមិនប៉ះពីអ្នកដទៃមិនបៀតបៀនមិនឲ្យគេណាកើតទុក្ខក្តៅក្រហាយហ្នឹងហើយយើងនឹករលឹករឿយទៅសប្បាយចិត្តអត់ឃ្លានមានក្ររបត់ត្រឹមត្រូវអត់បានទៅបៀតបៀនអ្នកដទៃណាទេហ្នឹងឯងទៅជាមនុស្សទេវមនុស្សជាទេវតាត្រង់ថាមិនបានបៀតបៀនអ្នកដទៃហ្នឹងគឺឲ្យសុខគេហើយណាហ្នឹងណាហ្នឹងឯងយើងបានហុចបាយហុចសម្លឲ្យប្រាក់អីមែនប៉ុន្តែអភិយទានណាធំដុំណាមនុស្សយើងដល់តែមែនទេទៅអស់ទ្រព្យប្រមាណអស់ទៅឧទាហរណ៍ថាចោលមកសម្លុតអីចឹងហ្នឹងឯងកុំតែវាយដំធ្វើឃាតសម្លាប់អីហ្នឹងឯងយើងភ័យខ្លាចអាភ័យខ្លាចហ្នឹងថាសុខចិត្តចំណាយទ្រព្យសម្បត្តិទៅដើម្បីដោះស្រាយអាការភ័យខ្លាចហ្នឹងបានន័យថាយើងចង់បានការមិនមានភ័យហ្នឹងឯងហើយការមិនមានភ័យហ្នឹងរហូតដល់ទៅជាព្រះនិព្វានទៀតផងខេមម៉ាំងណាខ្សែមណាខ្សែមសាមជាឈ្មោះនៃព្រះនិព្វានដោយគុណចាស់គង់នៅក្នុងប្រភ្នោះអញ្ចឹងមានព្រះពុទ្ធរិកាព្រះអង្គសម្ដែងកាមេសវិនិយៈកេថងនៃខមੰងតតខេមតោនឹងលះបង់លួងកាមដែលជាគ្រឿងជាប់ជំពាក់ណាគេធាំងហ្នឹងគ្រឿងជាប់ជំពាក់លួងស្អិតហ្នឹងឯងនៅក្នុងកាមគុណទាំងឡាយហ្នឹងវាជាគ្រឿងជាប់ជំពាក់ស្អិតណាហ្នឹងឯងអិតជាប់ទៅដោយសភាពនៃចិត្តហ្នឹងវាជាប់ជំពាក់និយាយទៅថាវាល្ងងក៏បានដោយសារថាវាមានមោហៈប្រកបជាមួយហ្នឹងចេះដឹងទៅមានជាប់ជំពាក់អីដែលថាក្នុងលោភៈហ្នឹងវាមានមោហៈប្រកបជាមួយហ្នឹងឯងហ្នឹងឯងហ្នឹងគឺជាអន្លងភក់ដ៏ស្អិតហ្នឹងហើយវិនិយៈនេះណាគេថាលះបង់ណាកាមេសវិនិយៈគេធាំងណានៃខមੰងតតខេមតោណាចូលឃើញណានៃតតនេះចូលឃើញនៃខមੰងខេមតោណាគាត់ថាឃើញនៅនៃខមៈនឹងឯងថាខ្សែមខ្សាមនៃខមៈហ្នឹងគឺជាផ្លូវទៅព្រះនិព្វានហើយនឹងជាឈ្មោះនៃព្រះនិព្វានទៀតផងព្រះនិព្វានឈ្មោះច្រើនណាហ្នឹងឯងនៃខមੰងហ្នឹងក៏ឈ្មោះថាព្រះនិព្វានសរុបសេចក្តីមកគឺការមិនកើតឡើងនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈដោយមគ្គហ្នឹងឯងអញ្ចឹងនិយាយពីការមិនកើតឡើងនៅវត្តៈវាតតែយើងដឹងវត្តៈហ្នឹងហើយស្អីវត្តៈហ្នឹងគឺវិលដោយកិលេសនាំឲ្យមានកម្មនាំឲ្យមានវិបាកនាំឲ្យមានកិលេសរហូតមកដល់យើងជាតិនឹងអញ្ចឹងតាំងពីអតីតមកហ្នឹងមិនដឹងទីបំផុតពីត្រឹមណាមកទេកើតស្លាប់គាត់ថាវាអនេកជាតិហ្នឹងហើយអនេកជាតិសង្សារំហ្នឹងហើយសន្ធាវិនតេអវិនតឹងសក់អញ្ចឹងទៅក៏បានតាមក្នុងពធិរិយគាថាដែលព្រះពុទ្ធអង្គទ្រង់ប្រទានហើយដល់ព្រះនាងគុត្តាធេរីហ្នឹងមកពីសត្វលោកហ្នឹងចាញ់ការបញ្ឆោតចិត្តខ្លួនឯងណាហ្នឹងឯងមេគ្រប់គ្រងចិត្តសន្តានហ្នឹងចិត្តតេនវញ្ចេតាសត្តាមេរសៈវិសយេរតាត្រេកអរនៅក្នុងវិស័យរបស់មេនុយណាអន្តៈសន្ទូចរបស់មេណាហ្នឹងឯងមេរសៈវិសយេណាវិសយេហ្នឹងវិស័យហ្នឹងអារម្មណ៍ហ្នឹងឯងស្ថិតនៅក្នុងសេចក្តីងងណាអវិជ្ជាហ្នឹងវាជាប់ជំពាក់ត្រេកអរទៅនៅក្នុងអារម្មណ៍ហ្នឹងឯងទៅជានុយដែលបិទនឹងផ្លែសន្ទូចឬក៏ថាជាសន្ទូចរបស់មេជាអន្តៈរបស់មេហ្នឹងត្រេកអរទៅជាមួយនឹងអារម្មណ៍ហ្នឹងមេរសៈវិសយេរតាណារតាហ្នឹងត្រេកអរនៅក្នុងវិស័យនៅក្នុងអារម្មណ៍ហ្នឹងឯង
nâng cái chỉ kêu chọc chìm bẹ nông lô cũng chẳng phần tay ca đầy lẹ bong châu mà được nông này khẩm mạ nâng chẳng bàn phơi đầm nào đôi sơ thầm mà thi bà nhà nâng ấy có bị lô cái dẹ đò lô cọt rạ tới và bán rồi một khét đẹp bà hàn nạ cắt và đách nơi vọt đạ nâng ấy cái lai sập vọt đạ nâng ấy mình cợt là nó cứ sầm bát bên này tiền rồi bàn nè để ban ở đây giờ mẹ nâng vô trăng để vọt đạ từng bầy nâng mình cợt lá đòi mẹ dân mua này bên này tiền từng ó nâng đây khẩm mạng để bên này tiền có bình châu không nâng ni sả nạ rứ có thà e tăng sản tăng e tăng và này tăng tì nu ngọc bết tì nu phần nét bết ấy nó có châu là không nâng ai ca mình ca lang nơi cái lai sờ vật đá ca mà vật đá bị bạc vật đá đòi mẹ nâng ai nâng vật đô phải chê tô tam là hạt cái dao vì ria cô ni râu thô ấy thằng o nâng nâng ai mẹ tẹn nên mẹ tẹn nô bệ pa sạ vi ni yo à lại dạ sờ mốc kia tao nó sắp tới chỉ mua này tiền cho na ngày rọp rồi bắn té sắt tè miền lẹ cái nạ ngọt tuy bị bàn dịch hàn rồi thà hàn nâng sang kha ra sang kha nóคือในขนมปูคันนั่นน่ะอนิจจาวัตสังขารานั่นไงในขนมคันนั่นเองจะรวมแต่งโลกเยะแต่งโลกกตระพ้องถ้าโปลในขนมวิปริณามตุกแต่เมียนกาการให้หลุดเตนั่งได้เชี่ยรำบวิปัสสนาก็ยืดใจโลกเยะมาอารมณ์นั่งมาปีเอ้ถ้าวิปัสสนาเมียนใกล้กำจัดบ้องในติดแท้นะสกายะติดแท้เจชาใส่ละปัตตปรามาสะเราดาลเตเรียเกะโตสะโมหะนั่งจังเตยังสกายะติดแท้เจดาวนั่งเมียนแต่โลกเยะเทเจอารมณ์นั่งยังบันสเตปทานได้พระพุทธองค์สำได้นั่งเปรียบกับท้าลูกปัญญาให้คือถ้าอารมณ์ระบสเตนั่นคือโลกเยะนั่นไงนั่นไงอันนั้นเอายังยัวเชี่ยสำคัญขนมไก่ปลาดิบัดกำจัดบ้องในสกายะเตเทนั่นไงอันนี้สตาวจะวิหารเตเนะจะเก่งจะโลเกอปาติยะเตนั่นไงนั่นไงมาองตีกี่ไรนั่นเป็นเมียนแต่โลกเยะเตเชี่ยอารมณ์ย้ำคือถ้าตรึกกำยกอารมณ์โลกเยะนั่นเองจะลำไปบัดเพลิงในกี่ไรก็มาเอาแต่การล้างบ้านนั่นไงแต่การนากันโยกรูปเวทนีสัญญาสังขารวิญญาณนั้นมาเชื่ออารมณ์ในสติระลึกรูปทัวเนี่ยมาทัวนั้นขนมขันนะนั้นอ่ะกระตะแตงแกะปะหันนะนั้นตะแตงแกะนั้นคือตั้งในหนึ่งอ่องแกะนั่งไงโดยอ่องในวิปัสสนานั่งสติปัฏฐานนั่งขนมขันนะในกุศลทัวนั่งนั่นคือกุศลต่างอ้ออาจเกิดมาบานเนี่ยตั้งแต่ถ้าไปชมมุกเจียบิเศษคือสกายะติดแทะเนี่ยได้พระพุทธองค์แสดงแต่สกายะติดทัดปะหานายะสตาวปีเข้าไปได้ไปเจมาปีเข้านั่นคือถ้าประพฤติโดยการเมียนสเตนั่นนะให้เลี้ยบ้องในสกายะติดแทะนั่งนั่งไงย้อนเอายังโยถ้าติดแทะนั่งเวลแต่งแต่การโยกรูปเวทนีสัญญาสังขารวิญญาณนั่งเชี่ยตีตังเชี่ยอารมณ์นั่งเชี่ยทานนะนั่งเชี่ยตีตังเตะตวงเตยนั่งวัดดะได้เมียนเชี่ยอนุสัยมาติดทานุสัยจังเตยไอ้ดอกการล้างเวการยกรูปเวทนีสัญญาสังขารวิญญาณนั่งเชี่ยอารมณ์พองเตยอันนั่งหายท้าติดทัดทานนะนั่งเชี่ยตีตังในติดเทะนั่งไงจังแล้วเชี่ยพูมาลัดเทะนั่งไงได้เชี่ยกิเลสในมันตอนบานเลยนั่งไงนั่งไงเป็นในประจำวัดได้นั่งแต่อนุสัยแบบเด็กนั่งไอ้ดอยแบบการล้างพอล้างแบบการยกโลกิเยะนั่งไงเชี่ยอารมณ์แล้วนั่งกิจปฏิบัตินั่งไงอย่างให้
ក្នុងលោកហ្នឹងគេហៅថាប្រតិបត្តិការណាហ្នឹងឯងយើងនិយាយភាសាធัวតែកិច្ចបដិបត្តិហ្នឹងគឺថាត្រូវមកកំណត់អារម្មណ៍របស់ទិដ្ឋិហ្នឹងឯងណាទៅតាមសេចក្តីពិតដែលព្រះពុទ្ធអង្គសម្ដែងប្រាប់មកបានការងារនឹងមានហ្នឹងឯងសម្រាប់ពុទ្ធបរិស័ទណាអង្គសម្ដែងប្រាប់មករូបវេទនាសញ្ញាសង្ខារវិញ្ញាណយើងស្ដាប់យើងធ្វើទុកក្នុងចិត្តថារូបជាធាតុមិនដឹងអត់ដឹងអីទេអាដឹងមានវេទនាសញ្ញាសង្ខារវិញ្ញាណដែលបង្អោនទៅដឹងអញ្ចឹងអាការដឹងអញ្ចឹងទៅរលឹករឿយទៅអាការដឹងហ្នឹងវាមានបច្ច័យឲ្យកើតឡើងហ្នឹងហើយវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងអញ្ចឹងទៅអាទិដ្ឋិដែលតែងតែមកចាប់ប្រកាន់ថាយើងជាមហាភូតរូបនេះដីទឹកភ្លើងខ្យល់នេះអតិថិហ្នឹងវាអត់កើតណាវាកើតអត់បានណាវាធ្លាប់តែកើតរហូតមកហ្នឹងប៉ុន្តែពេលហ្នឹងវាកើតអត់បានទេមកអំពីក្នុងគណៈហ្នឹងកលែងហ្នឹងវាជាកលែងរបស់សតិបានទៅជាសតិប្បដ្ឋានណាសតិហ្នឹងដូចថាមកដណ្ដើមយកកលែងហ្នឹងហ្នឹងឯងដើម្បីសិក្សាការពិតហ្នឹងឯងទិដ្ឋិហ្នឹងវាដូចជាថាមនុស្សខូចមនុស្សខូចហ្នឹងឯងមនុស្សលំអៀងមនុស្សវង្វេងមនុស្សល្ងងដូចថាកន្លែងធ្វើការហ្នឹងការិយាល័យហ្នឹងគឺថាធ្វើការអត់ត្រឹមត្រូវហ្នឹងឯងធ្វើមិនត្រឹមត្រូវទៅតាមច្បាប់តាមច្បាប់ព្រះនគរច្បាប់ក្រសួងច្បាប់ការិយាល័យហ្នឹងណាដូចថាស៊ីចំណោកសោកប៉ាន់អញ្ចឹងទៅគាត់ថាលិបលប់ទៅបន្លំទៅខុសច្បាប់អញ្ចឹងទៅហើយដល់ទៅកិច្ចប្រតិបត្តិរបស់សតិហ្នឹងដូចជាអ្នកមកត្រួតត្រាឆែកឆេរពិនិត្យមើលអញ្ចឹងហើយដល់មកពិនិត្យទៅលើរូបហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហើយដល់តែពិនិត្យទៅថាទិដ្ឋិហ្នឹងណាអានធ្វើការអត់ត្រឹមត្រូវហ្នឹងឯងវង្វេងងងលំអៀងបាទណាអត់ត្រឹមត្រូវវាថារូបមហាភូតរូប4ដីទឹកភ្លើងខ្យល់ណាអាកាសធាតុសត្វតែអត់មានសត្វអានោះគឺណាវែងច្រឡំថាជាសត្វជាទូខ្លួនរួចទៅតណ្ហាកើតជាមួយនឹងត្រូវការប្រាថ្នាដើម្បីឲ្យខ្លួនឯងនឹងមានអីបានអីទៅសពគ្រប់រវល់ខ្វល់ដើម្បីឲ្យខ្លួនឯងបាននឹងដល់ទៅកិច្ចប្រតិបត្តិណាប្រតិបត្តិការកិច្ចប្រតិបត្តិហ្នឹងមកដល់ពិនិត្យមើលតាមសេចក្តីពិតវាអត់រវល់អត់ខ្វល់ដើម្បីនឹងថាឲ្យបានអីក្នុងโลกហ្នឹងឯងមកអំពីអត្តាយើងជាអ្នកបានហ្នឹងវាអត់មានវាមានវេទនាសញ្ញាសង្ខារវិញ្ញាណអាស្រ័យនឹងរូបហ្នឹងដឹងអារម្មណ៍មានតែការដឹងអារម្មណ៍តែប៉ុណ្្នឹងទេហើយនិយាយពីពុទ្ធបរិស័ទយើងណាដែលចេះស្ដាប់ធัวពីរោះស្ដាប់ទៅគ្រាន់តែឮថាដឹងអារម្មណ៍ហ្នឹងតែប៉ុណ្្នឹងក៏ពីរោះដែរបានជាពីរោះមកពីមិនប្រកាន់អាការដឹងអារម្មណ៍ថាយើងហើយដល់ទៅមិនប្រកាន់ទៅជាសេចក្តីសុខអាហ្នឹងឯងដែលពីរោះតិចទៅបានសម្បត្តិទេវតាប្រអិនប្រព្រំណាមកប្រសើរវិសេសជាងអាការដែលបានដឹងធัวតាមសេចក្តីពិតបានសម្បត្តិទេវតាអីវានៅតែចង្អៀតចង្អល់អញ្ចឹងដោយទិដ្ឋិហ្នឹងឯងវាជាគ្រឿងចង្អៀតចង្អល់អញ្ចឹងទិដ្ឋិដែលបុគ្គលចាប់ប្រកាន់ហើយមិនចង្អៀតចង្អល់អត់មានទេតែហ្នឹងនៅក្នុងអលកទូមសោតបៃដកលេខ21ពុទ្ធអង្គត្រាស់សួរភិក្ខុក៏ទូលព្រះរាមាប្រភេទពួកខ្ញុំព្រះអង្គរួមមិនឃើញទិដ្ឋិណាដែលបុគ្គលប្រកាន់ហើយមិនចង្អៀតចង្អល់តាមតឹងខ្វាយខ្វល់រវល់ហ្នឹងណាយើងដឹងតែថាចង្អៀតចង្អល់គ្រប់តែរឿងមកអំពីវានៅក្នុងសេចក្តីប្រកម្មថាយើងអ្នកទទួលរឿងហ្នឹងណាហ្នឹងហើយរឿងមានលៀបអត់លៀបមានយសអត់យសសរសើរនទាសុខទុក្ខហ្នឹងហើយវាមានខ្លួនយើងបានលៀបបានយសសរសើរបានដីសុខអីទៅវាជាប់ជាពាក់អញ្ចឹងទៅដល់ទៅរបស់នឹងប្រែប្រួលទៅវាកាច
bỏ để prai pruôi nó tới việc ca cho món đó nè chứ nâng này và ca nó mau thì ấy ta mau thì dương bên đây không nâng về đôi ta chụp mà ha sầm mật chăng này ta dương bên đây không sầm mật nâng đòi tuột đòi cặp bao đây chân tới lên khôn lặp cặp ca ấy tam nâng chân tới tôi thì dương la hơn phật đi sầm mật nâng nào ban là cruộc ca ăn ra nó sầm mật nó về ọt miền biệt biên ấy dương ca tề ngày dạng năm mấy mà ha sầm mót cái pan gì khăn nâng chân đôi kla tao tầm rây không prey ca chân nâng ngày chẳng to cái dương tranh pi prey nâng màu nângคือการមិនប្រកាន់ហ្នឹងឯងបានអ្វីៗទាំងអស់ប្រែប្រួលទៅវាអត់កាចអីដាក់យើងទេជាធម្មតានៃលោកហ្នឹងវាត្រូវតែប្រែប្រួលអញ្ចឹងទៅវាអត់មានបញ្ហាភ័យខ្លាចតក់ស្លុតព្រួយបារម្ភកើតទុកទោមនស្សបន្ទុះតោះអីទៅជាមួយនឹងរឿងទាំងអស់ហ្នឹងហ្នឹងហើយហ្នឹងឯងដែលវាអត់មានភ័យដោយសារថាការមិនប្រកម្មហ្នឹងឯងនៅក្នុងសេចក្តីប្រកម្មគឺទិដ្ឋិហ្នឹងឯងហើយមនុស្សយើងសូម្បីតែពុទ្ធបរិស័ទយើងផងបានសិក្សាត្រៃបីដកបានស្ដាប់ពធផងតែថាចំនួនច្រើននៅវានៅតែក្នុងសេចក្តីប្រកម្មចាំបាច់និយាយអីដល់អ្នកដែលមិនបានទទួលបត្រៃបីដកមិនបានរាប់អានពុទ្ធសាសនានោះវានៅក្នុងសេចក្តីសម្គាល់អញទាំងអស់ហ្នឹងហ្នឹងឯងមកលៀនអ្នកទាំងមកលៀនហ្នឹងមិនចាំបាច់និយាយសត្វទេនិយាយតែមនុស្សណាវាអត់មាននរណាលះសកាយៈទិដ្ឋិតាំងពីវិបស្សនាទៅអត់មានទេហ្នឹងហើយវិបស្សនាមាននៅតែក្នុងពុទ្ធសាសនាទេក្នុងអដ្ឋកថាចូលសីហនេតសោតហ្នឹងហើយបញ្ជាក់អំពីវិបស្សនារបស់កល្យានបឋិជនណាហ្នឹងហើយបានសោតាបត្តមៈសោតាបត្តផលទៅមាននៅតែក្នុងពុទ្ធសាសនាព្រោះចែកសមណៈ4ពួកហ្នឹងព្រះសោតាបានព្រះសក្កទាគាមីព្រះអនាគាមីព្រះអរហន្តហ្នឹងហើយចែក1ទៅជា3ទៅបាន3 4ដង12ទៅជា3ហ្នឹងដូចសមណៈទី1ព្រះសោតាបានអញ្ចឹងគឺចែកដោយអង្គធัวណាហ្នឹងឯងដោយអង្គធัวហ្នឹងគឺវិបស្សនាហ្នឹងនៅជាបឋិជនហ្នឹងមួយទៅមួយទៀតគឺអរិយមគ្គណាសោតាបត្តមគ្គហ្នឹងហើយមួយទៀតគឺអរិយផលហ្នឹងហើយនិយាយពីអង្គធัวហ្នឹងគឺវិបស្សនាអរិយមគ្គអរិយផល3ហ្នឹងឯងរួមទៅជាសមណៈទី1ហ្នឹងឯងអញ្ចឹងទៅបាន4ដងទៅសមណៈទី2ហ្នឹងក៏ចែកជា3សមណៈទី3ក៏ចែកជា3សមណៈទី4ក៏ចែកជា3 3 4ដង12ហ្នឹងឯងក្នុងចូលសីហនេតសោតហ្នឹងគឺវិបស្សនាហ្នឹងអញ្ចឹងដល់ទៅអត់បាននៅក្នុងពុទ្ធសាសនាហ្នឹងអត់មានវិបស្សនាទេហ្នឹងហើយហ្នឹងគឺហើយពុទ្ធបរិស័ទយើងបានជ្រាបទៅតាមសេចក្តីហ្នឹងណាចូលសីហនេតសោតហ្នឹងហើយរាប់ពីសមណៈ4ពួកមាននៅតែក្នុងសាសនានេះហ្នឹងពុទ្ធរិកាណាហើយគ្រាន់តែចែក1ទៅជា3ទៅបានទៅជា12ពួកទៅតាមអង្គធัวហ្នឹងអញ្ចឹងវិបស្សនារបស់បឋិជនហ្នឹងណាហ្នឹងឯងចាំបាច់ដល់ទៅវិបស្សនារបស់ព្រះសោតាបានព្រះសក្កទាគាមីឬក៏ព្រះអនាគាមីទេវិបស្សនារបស់បឋិជនហ្នឹងក៏មាននៅតែក្នុងពុទ្ធសាសនាដែរហ្នឹងហើយដល់អញ្ចឹងក្រៅពុទ្ធសាសនាវានៅក្នុងសេចក្តីសម្គាល់មានខ្លួនអញរហូតក្រៅព្រឹកឡើងគឺអញហ្នឹងហើយមានអញយ៉ាងហ្មងណាហើយមានអញហ្នឹងគឺទិដ្ឋិវាប្រកាន់ទៅលើរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងវាចាប់យកអារម្មណ៍នឹងឯងអត់មានស្អីទៅអង្គុះអង្គើទិដ្ឋិនឹងទេអត់មានអីទៅឲ្យវាកម្រើកអីទៅទេគឺថាវានៅមមតាំងសុបចឹងហ្មងហ្នឹងឯងតែពុទ្ធបរិស័ទយើងបានពធัวធម្មំសរណង្កេឆាមិហ្នឹងហ្នឹងឯងបានពធัวហ្នឹងជួយរំលឹកហ្នឹងឯងជួយរំលឹកចឹងទៅអតិថិហ្នឹងគ្រាន់បានរំជួយខ្លះកម្រើកខ្លះហ្នឹងឯងបានស្ដាប់ពធរឿយទៅយើងមិនចេះតែទៅដោះស្រាយឲ្យយើងបានអីវាមានយើងឯណាហើយយើងគិតទៅពីរឿងយើងខ្លាំងយើងប្រកែអីទៅទៀតណោះ
ក្រៀមពិភពលោកអីនឹងណានៃចឹងទៅឬក៏ពុទ្ធបរិស័ទយើងនឹងក៏វានៅក្នុងរឿងប្រកម្មបញ្ញខណ្ឌជាខ្លួនយើងនឹងឯងចឹងមានលៀបដល់អត់លៀបក៏អត់ទៅមានយោះអត់យោះសរសើរនឹងទេសុខទុក្ខយើងនិយាយក្នុងលោកធម៌ហ្នឹងណាវាមានខ្លួនយើងអ្នកទទួលលោកធម៌ទាំង8ហ្នឹងដល់វាញាប់ញួរហ្នឹងឯងប៉ុន្តែពុទ្ធបរិស័ទយើងវាបានមកដោះស្រាយត្រង់បានពធរំលឹកធម្មងសរណង្កឆាមិហ្នឹងណាហ្នឹងឯងកំណត់ដីទឹកភ្លើងខ្យល់ទៅអាកាសធាតុរូបកម្មដ្ឋានតាមហ្នឹងណាហ្នឹងឯងហើយមកកំណត់រូបបរមត្តតាមផ្លូវភ្នែកជាចំអណ្ដាតកាយចិត្តជាមួយនឹងនាមធัวដែលដឹងរូបដឹងសម្លេងដឹងក្លិនដឹងរសដឹងផាត់ពៈហ្នឹងអញ្ចឹងទៅវាអត់មានខ្លួនយើងក្នុងโลกនេះហើយស្រេចតែអញ្ចឹងវាមានចាំបាច់ប្រកម្មថាឲ្យយើងត្រូវបានអីណាហ្នឹងហើយអាការដែលប្រកម្មដោយទិដ្ឋិតណ្ហាដើម្បីថាឲ្យយើងបានអីក្នុងโลกហ្នឹងណាដើម្បីថាខ្វល់ដើម្បីឲ្យយើងបានមគ្គផលនៃពេលហ្នឹងក៏វាអត់មានខ្លួនយើងដើម្បីជាអ្នកបានហ្នឹងហើយវាអត់ខ្វល់នឹងខ្លួនយើងដើម្បីថាឲ្យយើងបានមគ្គផលនៃពេលអីហ្នឹងណាប៉ុន្តែនឹងឯងជាដំណើរទៅព្រះនិព្វាននិយាយដោយបញ្ញត្តិគឺជាអ្នកធ្វើដំណើរទៅព្រះនិព្វានហើយជាអ្នកបានសម្រេចអរិយមគ្គអរិយផលជាអ្នកបានសម្បត្តិព្រះនិព្វាននៅតែនិយាយនៅក្នុងរឿងបញ្ញត្តិហ្នឹងគឺត្រូវតែនិយាយជាអ្នកបានចឹងឯងបានជាព្រះសម្មាសម្ពុទ្ធបានជាព្រះបច្ចេកពុទ្ធបានជាព្រះអរហន្តត្រូវតែនិយាយថាបានព្រោះបញ្ញត្តិទៅលើកសែនៃវត្តដាក់នេះមួយអង្គម្នាក់ហ្នឹងបានជាព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅដោយអនុបាទិសេសនិព្វានត្រូវតែបញ្ញត្តិអញ្ចឹងឲ្យតែមានបញ្ញខណ្ឌហើយតេតួងនឹងបញ្ញខណ្ឌយ៉ាងណាគឺបញ្ញត្តិបញ្ញខណ្ឌនឹងឯងបានសុខបានទុក្ខត្រូវតែបញ្ញត្តិអញ្ចឹងបណ្ដេយើងត្រូវដាប់ឲ្យបានត្រង់ដែលថាអាការខ្វល់នឹងខ្លួនឯងអាហ្នឹងវាជាទូទិដ្ឋិតណ្ហាដើម្បីថាឲ្យបានអីហ្នឹងណាហ្នឹងឯងអាហ្នឹងអត់បានទេពេលទេហ្នឹងឯងយើងបានដីបានផ្ទះបានសម្បត្តិទេវតាប្រអិនប្រព្រំក៏ដោយវានៅក្នុងសេចក្តីប្រកម្មថាយើងអ្នកបានមានខ្លួនយើងស្រីប្រុសមនុស្សទេវតាអ្នកបានហ្នឹងណាហើយនឹងអត់បានសម្បត្តិព្រះនិព្វានទេបានសម្បត្តិក្នុងโลกហ្នឹងបានដោយសន្មត់ហ្នឹងឯងយើងមានផ្ទះអញ្ចឹងសន្មត់ផ្ទះយើងមានប្រាក់លុយកាក់អីយើងចំណាយចាយវាធ្វើបុណ្យទៅទានបានទៀតបានទានបានសិលបានសមថៈទៀតហ្នឹងឯងប៉ុន្តែអត់បានសម្បត្តិព្រះនិព្វានទេបានសម្បត្តិព្រះនិព្វានតើតែយើងប្រព្រឹត្តទៅក្នុងសតិប្បដ្ឋានវិបស្សនាហ្នឹងហើយចុះដល់បានសម្បត្តិព្រះនិព្វានបានយ៉ាងម៉េចថាបានលះអាសេចក្តីប្រកម្មថាមានយើងនេះគឺលះទិដ្ឋិតណ្ហានឹងឯងនឹងដែលបដិបទាទៅកាន់ព្រះនិព្វានហ្នឹងទៅរកការអស់សេចក្តីប្រកម្មអស់ការវង្វេងមោហៈវង្វេងវង្វេងបណ្ដឹងលក្ខណៈរូបធម៌នាមធម៌តាមសេចក្តីពិតហ្នឹងណាហ្នឹងឯងដោយសតិមានការរលឹកដឹងជាលក្ខណៈមានការមិនវង្វេងជាកិច្ចណាមានការរក្សាចិត្តនឹងជាអាការៈប្រកបបណ្ណាហ្នឹងឯងអាហ្នឹងលក្ខណៈតិចតុកៈរបស់សតិហ្នឹងឯងចឹងហើយតេតួងការស្ដាប់ហើយស្ដាប់ទៀតគេថាថិរៈសញ្ញាបតតឋានាហើយចុះបើពធសំដែងមកអញ្ចឹងយើងតើគិតថាយ៉ាងដតីអីយ៉ាងម៉េចទៅកើតតើតែយើងថិរៈសញ្ញាសញ្ញាការចាំឲ្យមមតំថិរៈហ្នឹងមមតំដូចតថេរៈអញ្ចឹងមមតំនេះថិរៈសញ្ញាហើយជាបតតឋានរបស់សតិហ្នឹងហើយការពិតអត់មានរត់ចោលយើងទេអត់មានខ្លួនយើងឥឡូវហ្នឹងឯងគ្រប់ពេលវេលារហូតមកហ្នឹងឯងវាអត់មានខ្លួនយើងតាំងពីដើមរហូតមកហ្នឹងឯងហ្នឹងឯងទោះជាមានទិដ្ឋិបបិនមេឃបិនដីអីថាអញ្ចឹងណាទិដ្ឋិជាសង្ខារខណ្ឌអត្តាវានៅតែអត់អញ្ចឹងហ្នឹងឯងអញ្ចឹងសពេធម្មេអនត្តាហ្នឹងគឺអត់ចេះរត់ចោលយើងទេនៅតែថាយើងមានសតិរលឹកដឹងរឿយទៅហ្នឹងឯងសតិរលឹកដឹងរឿយអញ្ចឹងទៅ
វាអត់មានក្តីសម្គាល់ថាមានខ្លួនយើងណាវាមានតែវេទនាសញ្ញាសង្ខារវិញ្ញាណដែលដឹងរូបដឹងសម្លេងក្រិនរសផតតពៈហ្នឹងអាហ្នឹងឯដែលពុទ្ធបរិស័ទយើងមានការងារហ្នឹងហ្នឹងឯងហើយបើមិនមានការងារហ្នឹងទេវាមានតែពីរឿងថាធ្វើម៉េចឲ្យអញបានធ្លាប់បានលៀបយោសរសើរសុខមកដល់ទៅរបស់នោះវាប្រែប្រួលទៅកើតទុកសោកកតុកន្ទិញដៅកាហាយកវាយកវល់តាមរឿងហ្នឹងឯងបោះអញវិនិច្ឆ័យហើយបោះអញសាបសូន្យហើយអញបាត់បង់ហើយនឹងវានៅក្នុងក្តីសម្គាល់មានខ្លួនឯងអញ្ចឹងអាហ្នឹងគឺបានដីថានៅក្នុងលោកហ្នឹងឯងហ្នឹងឯងមនុស្សយើងសត្វលោកយើងអីទាំងអស់រួមទាំងយើងអីផងហ្នឹងគឺកំពុងតែនៅក្នុងលោកហ្នឹងឯងអាហ្នឹងគឺបានដីថាអត់បានធ្វើដំណើរទៅព្រះនិព្វានទេព្រោះនៅសម្គាល់ថាបោះអញវិនិច្ឆ័យហើយបោះអញសាបសូន្យហើយអាហ្នឹងយើងនៅណាហ្នឹងមិននៅក្នុងលោកមានទៅនិព្វាននេះណាបើទៅនិព្វានវាអត់មានអាក្តីសម្គាល់ថាបោះអញវិនិច្ឆ័យហើយបោះអញសាបសូន្យហើយទេទៅនិព្វានគឺវាមានតែសេចក្តីសម្គាល់គេថាអនត្តសញ្ញាដោយយោនិសោមនសិកាណាហ្នឹងហើយគឺវាអត់មានអ្វីជារបស់យើងមកពីយើងក្នុងលោកហ្នឹងអត់មានប៉ុន្តែវាមិនតាន់ដាច់ជាសមុជឆេតនៅអតិថិហ្នឹងអាហ្នឹងឈ្មោះថាកំពុងតែធ្វើដំណើរទៅបើដាច់ជាសមុជឆេតដោយមេនឹងដល់និព្វានហើយដល់បានសម្បត្តិព្រះនិព្វានសោយសម្បត្តិព្រះនិព្វានហ្នឹងហ្មងណាដោយសោតាបត្តផលសមាបត្តិហ្នឹងនឹងដល់ទាំងរស់ហ្នឹងហ្នឹងហើយព្រោះព្រះនិព្វានមិនយើងស្លាប់ទៅឯណាមិនមែនភពភូមិឋានណាមិនមែនកន្លែងកើតមិនមែនកន្លែងយើងទៅដោយផ្លូវទឹកផ្លូវគោកផ្លូវអាកាសអីហ្នឹងអាហ្នឹងគ្រាន់តែព្រាបទេដូចថាព្រហ្មយានអីជាក្បូនអីជាសំពៅអីចឹងទៅទេហ្នឹងហើយប៉ុន្តែខ្លឹមសារនៃសតិប្បដ្ឋានវិបស្សនាជានាមធម៌លះនៅទិដ្ឋិអញ្ចឹងព្រះនិព្វានហ្នឹងគឺទិដ្ឋិមិនកើតឡើងជារៀងរហូតមិនកើតដោយសោតាបត្តមៈនឹងឯងដែលយើងទៅដល់ព្រះនិព្វានមានរឿងស្លាប់អីស្លាប់បញ្ញខណ្ឌបែកធ្លាយតាដំណើរនៃសេចក្តីស្លាប់គឺបញ្ញខណ្ឌបែកធ្លាយសេចក្តីស្លាប់ហ្នឹងមិនមែនទៅនិព្វានទេណាបើវាជាធម្មតាបញ្ញខណ្ឌអ្វីដែលវាជាប់ដោយជីវិតិន្ទ្រីហ្នឹងជាសេចក្តីទុក្ខលំបាកដោយអំណាចនៃជីវិតិន្ទ្រីហ្នឹងហ្នឹងហើយយើងសិក្សាអំពីជីវិតិន្ទ្រីទៅយើងដឹងថាជីវិតនេះជាទុក្ខលំបាកហើយចាព្រះពុទ្ធអង្គសម្ដែងកិច្ចឆោមមនុស្សបដិលាភោកិច្ចឆាំងមច្ចាអ្នកជីវិតាំងការរស់នៅរបស់សត្វទាំងឡាយហ្នឹងកិច្ចឆាំងហ្នឹងជាការលំបាកហ្នឹងហើយទាំងតិចទាំងលំបាកព្រះអត្តកថាបញ្យលនៅក្នុងពុទ្ធវគ្គវិជាថាធម្មបទហ្នឹងហើយតែកិច្ចឆាំងហ្នឹងគឺថាទាំងដែលតិចហើយលំបាកហ្នឹងហើយអាហ្នឹងពិតមែនតែបល័យថាមច្ចាអ្នកហ្នឹងប្រែតែសត្វទាំងឡាយប៉ុន្តែព្រះថាលោកបញ្យលមនុស្សហ្នឹងឯងចាព្រោះសត្វទៅទូទៅទេវតាទាំងសត្វនរកប្រែតអីចឹងប៉ុន្តែក្នុងទីនេះភ្ជាប់សេចក្តីនៃពុទ្ធិកាកិច្ចឆោមនុស្សបដិលាភោមកគេថាការដែលបានអត្តភាពជាមនុស្សនេះជាការកម្រណាមិនងាយបានណាហ្នឹងហើយអញ្ចឹងដល់ទៅពេលកិច្ចឆាំងមច្ចាអ្នកជីវិតាំងហ្នឹងណាមច្ចាអ្នកហ្នឹងគឺមនុស្សហ្នឹងឯងចឹងបានព្រះអត្ថាលោកលើកពីរឿងដែលលំបាកហ្នឹងលំបាកដោយកិច្ចការងារចិញ្ចឹមជីវិតហ្នឹងដោយកសិកម្មពាណិជ្ជកម្មអីហ្នឹងគឺមានសត្វណាទៅកសិកម្មទៅពាណិជ្ជកម្មទៅនឹងកសិកម្មពាណិជ្ជកម្មហ្នឹងគឺមនុស្សហ្នឹងឯងទេវតាក៏អត់មានកសិកម្មពាណិជ្ជកម្មអីកសិកម្មធ្វើស្រែចម្ការណាពាណិជ្ជកម្មជំនួញជួញដូរអីហ្នឹងហ្នឹងឯងគឺមនុស្សហ្នឹងឯងការងាររបស់មនុស្សហ្នឹងនឹងព្រះអត្តកថាលោកបញ្យល់ពីការរស់នៅរបស់មនុស្សនឹងឯងតែនឹងឯងកិច្ចឆាំងណាលំបាកទាំងតិចអាយុតិចហ្នឹងគឺសម័យពុទ្ធកាលហ្នឹងរហូតមកហ្នឹងរឹតតែតិចទៅទៀតហើយអញ្ចឹងយើងត្រូវឲ្យនិយមន័យមួយត្រង់ដែលថា
ជីវិតយើងហ្នឹងវាមានសុខខ្លះទុក្ខខ្លះអីចឹងទៅវាមិនមែនចិត្តតែងាយស្រួលទេបើជីវិតចិត្តតែងាយស្រួលវាមិនមែនជាជីវិតទេអាហ្នឹងហើយយើងឲ្យន័យចឹងទៅដើម្បីអីដើម្បីណែសម្រួលផ្លូវចិត្តរបស់យើងអាចិត្តរបស់យើងវាតាមតឹងដោយសារយើងទៀមទាតែពីរឿងស្រួលដូចតែធ្លាប់ស្រួលមកអញ្ចឹងហ្នឹងបានអីមានអីទៅវាធ្លាប់ប្រសើរគ្រាន់បើអញ្ចឹងទៅហ្នឹងឯងដល់ទៅវាប្រែប្រួលទៅយើងនឹងវាតាមតឹងយ៉ាងអៀតចង្អល់ហ្នឹងតាមតឹងយ៉ាងអៀតចង្អល់ហ្នឹងអាហ្នឹងវាជាតោសមូលចិត្តយើងអាចដោះស្រាយបានផ្លូវចិត្តហ្នឹងហ្នឹងហើយរឿងជារៀបជាធិមរណៈរឿងអកុសលវិបាកអីយើងមិនដឹងទៅហាមឃាត់អ្មេចកុំឲ្យចាស់កុំឲ្យឈឺអ្មេចកុំឲ្យស្លាប់យ៉ាងម៉េចកុំឲ្យព្រាត់ប្រាសយ៉ាងម៉េចកុំឲ្យមានអកុសលវិបាកយ៉ាងម៉េចយើងទៅហាមឃាត់អត់បានទេប៉ុន្តែអ្វីដែលយើងអាចប្រព្រឹត្តបាននេះគឺទោសៈយើងក្នុងជីវិតនេះគឺយើងអាចដោះស្រាយបានដោយសារកុសលធម៌មកជំនួសអកុសលហ្នឹងព្រោះអកុសលវាអាស្រ័យអយោនិសោមនសិកាហើយរឿងជារៀបជាធិមរណៈរឿងព្រាត់ប្រាសរឿងអកុសលវិបាកតដែលប៉ុន្តែយើងដូរមកយោនិសោមនសិកាជា